ហើយមួយវិញទៀតនោះគឺតម្លៃសមរម្យចាស្អាតហើយតម្លៃសមរម្យទៀតតម្លៃគឺត្រឹមតែ 14 ដុល្លារតែប៉ុណ្ណោះមានការសមាជិកបញ្ចុះតម្លៃជូនសារត្រឹមតែ 11 ដុល្លារពីរកាក់ទេណាជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញជូននេះដែលយើងមានចាប់ពីទំហំ XS ដល់ទំហំ 2XL ចាស្អាតហើយតម្លៃសមរម្យទៀតតម្លៃគឺត្រឹមតែ 14 ដុល្លារតែប៉ុណ្ណោះមានការសមាជិកបញ្ចុះតម្លៃជូនសារត្រឹមតែ 11 ដុល្លារពីរកាក់
ដែលគាត់មានទំហំចង្កេះតូចប្របាក់ក្នុងការរកសម្លៀកបំពាក់ស្លៀកហ្នឹងគឺស្លៀកបានដូចគ្នាយើងមានទំហំ XS ណាចាហើយដែលរកដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញនេះគឺមានច្រើនពណ៌ប៉ុន្តែវាសាតើយើងធ្វើដោយកូនខុសខុសគ្នាណាអញ្ចឹងបងប្អូនដែលគាត់ពេញចិត្តជាមួយនឹងរូបសដែលនេះខ្ញុំស្លៀកពណ៌សអាចថតជាមួយនឹងលេខកូនដែលនេះខ្ញុំបានបង្ហាញជូនមុននេះណាយើងនៅមានពណ៌ខ្មៅចាអើយរូបម៉ាកណាបងបងសក្កណាត់ស្អាតចាសក្កណាត់វាគឺថាពាក់មកស្អាតហើយឆ្លប់រៀងស្អាតទៀតអើយបងគីឡូ54សាច់យឺតអត់អើយគីឡូ54ពាក់ត្រូវណាបងយើងមានទំហំ XS ដល់ទំហំ XL សាច់អត់យឺតទេបងអើយបើសិនជាសក្កណាត់យឺតពាក់ចេញមកអត់សូវចេញរៀងស្អាតទេណាសក្កណាត់នេះសក្កណាត់វារៀងក្រាស់ហើយខាងក្នុងវាមានតំណខាងក្នុងមួយជាន់ទៀតនេះចាមានតំណសាច់ខាងក្នុងមួយជាន់ទៀតណាបងសាច់ស្អាតនៅអីគឺថាជីកមកគឺឃើញស្អាតបងជាមួយនឹងរ៉ូបនេះពាក់ចូលរួមកម្មវិធីបានណាអឺខ្ញុំស្លៀកនឹងទំហំ XS បងចាអញ្ចឹងបងមកដែលគាត់ពេញចិត្តជាមួយនឹងរ៉ូបដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញប៉ុន្តែពេញចិត្តពណ៌ខ្មៅអាចថតជាមួយនឹងលេខកូដបានចារូបនៅពីខាងក្រោយនេះរ៉ូបវាស្អាតទៀតចាថ្នេអាវគឺថាស្អាតតែម្ដងអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូដរ៉ូបដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញជូននេះប៉ុន្តែពេញចិត្តពណ៌ខ្មៅណាចានេះខ្ញុំបង្ហាញជូនជាមួយនឹងលេខកូដពណ៌ខ្មៅហើយបើសិនជាយកមកពាក់ត្រូវដូរវិញបានណាបងមារីយ៉ាបងកឡូ42យកទំហំ XS ណាពាក់បានអើយម៉ាក់អូនពេជ្របងមានច្រើនពណ៌ណាចានេះខ្ញុំបង្ហាញជូនលេខកូដពណ៌ខ្មៅសិនអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តពណ៌ខ្មៅចាអាចថតជាមួយនឹងលេខកូដបានយើងមានទំហំ XS ដល់ទំហំ XL ណាពណ៌ខ្មៅចាបងអើយទំហំ XS ពាក់ត្រូវបងណាអើយ40ចាតម្លៃដូចគ្នាតម្លៃពេញ14ដុល្លារមានការសមាជិកនៅសល់ត្រឹមតែ12ដុល្លារតែបំណងជាមួយនឹងពណ៌ខ្មៅណានេះខ្ញុំបង្ហាញជូនពណ៌ទៀតចាពណ៌តែក្រូចចាមានពណ៌តែក្រូចពណ៌តែក្រូចនេះស្អាតណាពាក់ទៅលើកសាច់សម្រាប់បងបងនេះគាត់ចូលចិត្តពណ៌យ៉ាងឆើតឆើតសម្បល់លៀងសសអូយពាក់ទៅដឹងតែអេហ្មងស្អាតហើយចេញរៀងស្អាតទៀតចាអញ្ចឹងនេះខ្ញុំបង្ហាញជូនជាមួយនឹងលេខកូដរកពណ៌តែក្រូចម្ដងណាម៉ូតតែមួយប៉ុន្តែខុសជាមួយនឹងពណ៌ណាបងបងចាម៉ូតនេះស្អាតខ្លាំងណាស់ហើយតម្លៃធូរថ្លៃហើយសាច់កណាត់ស្អាតជាប្រភេទរូបម៉ាកទៀតចាអញ្ចឹងបងបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូតរូបដែលនេះខ្ញុំពាក់បង្ហាញជូនប៉ុន្តែពណ៌តែក្រូចអាចថតជាមួយនឹងលេខកូដនេះបានណាតម្លៃគឺពិសេសមែនតើត្រឹមតែ14ដុល្លារតែប៉ុណ្ណោះមានការសមាជិកបញ្ចុះតម្លៃជូនពីលើនោះ 20% បន្ថែមទៀតនៅសល់ត្រឹមតែ11ដុល្លារពីរកែណាមានទំហំ XS ដល់ទំហំ XL ចា៎អើយបង54គីឡូបងអាចយកទំហំ M បានណាបងចា54គីឡូចាអញ្ចឹងខ្ញុំបង្ហាញជូនពណ៌ជាបន្តទៀតចាមានពណ៌ស្អាតស្អាតច្រើនណាម៉ូដលនេះមានពណ៌បៃតងមួយទៀតនេះចាពណ៌បៃតងក៏ស្អាតដែរណាអញ្ចឹងបងប្អូនឯងគាត់ពេញចិត្តជាមួយនឹងពណ៌បៃតងនេះនឹងខ្ញុំបង្ហាញជូនជាមួយនឹងលេខកូដចាអញ្ចឹងសម្រាប់បងប្អូនឯងគាត់ពេញចិត្តជាមួយនឹងពណ៌បៃតងហើយខោជាមួយនឹងលេខកូដនេះបានណាផ្ញើសារចូលទៅក្នុង page Mithor Fashion ឬមួយក៏អាចខលទំនាក់ទំនងមកដោយផ្ទាល់តាមលេខទូរស័ព្ទ9ខ្សែហ្នឹងហើយកាក់ជាមួយនឹងលេខកូដមកក្រុមការងាររបស់យើងដាក់កំងជូនបងបានយ៉ាងលឿនហើយអើយដាក់ជញ្ជូនយកទៅឲ្យភ្លៀងភ្លៀងទៀតចាកំងភ្លៀងគឺបានភ្លៀងមិនរងចាំយូរទេចាប្រញាប់ធ្វើការកំងទិញណាម៉ូតនេះស្អាតហើយតម្លៃធូរថ្លៃជាប្រភេទរ៉ូបម៉ាកទៀត50គីឡូពាក់ size S បានណាបងចាយើងនៅមានពណ៌ទៀតប៉ុន្តែពណ៌ទៀតនេះគឺ line ណាចា line ជាមួយនឹងពណ៌ការឈូកហើយនឹងពណ៌ទឹកក្រូចចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ពេញចិត្តជាមួយនឹងម៉ូតម៉ូតដូចគ្នាប៉ុន្តែពណ៌នេះអាចកំងទិញបានណាពណ៌គឺសុទ្ធតែស្អាតស្អាតចាបងពីក្រោយមានរូតចាហើយសម្រងរបស់វាអត់ខោយទេណាពាក់ជិញមកគឺឃើញរៀងស្អាតខ្លាំងណាសម្រងរបស់វានៅត្រឹមជង្គង់ណាជាមួយនឹងម៉ូតរូបនេះ35គីឡូបងពាក់តើប្រហែលជាអាចកលំណាតើតបងយកទៅសេរីទៅពាក់បានបង35គីឡូអើយបងមីកម៉ារីយ៉ាចាបងហ្វ្រីបងដឹកជញ្ជូនហ្វ្រី25ខែក្រុងបងឲ្យកំងទិញបានបងចាអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូតរ៉ូបដូចគ្នាប៉ុន្តែពណ៌លីគ្នាបែបនេះណាចាលេខកូដតម្លៃដូចគ្នា14ដុល្លារមានការសមាជិកនៅសល់ត្រឹមតែ11ដុល្លារពីរកាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដនេះបាន
ផ្ញើសារចូលទៅក្នុង page Little Fashion ឬមួយក៏អាច call ចាបើសិនជាបងបងគាត់ call មកហ្មងគឺលឿនចាស់ call មកហើយប្រាប់ជាមួយនឹងលេខកូតមកក្រុមការងាររបស់យើងដាក់កម្មងជូនបងបានយ៉ាងរហ័សណាចា61គីឡូក៏ពាក់បានដែរបងចាយើងមានទំហំណាចាយើងមានទំហំ XS ដល់ XL ប៉ុន្តែពណ៌សគឺយើងមានដល់ 2XL ចា61គីឡូពាក់បានអាចកម្មងទិញបានណាអើយបង61គីឡូអាចពាក់ទំហំ L XL បានចា60គីឡូជាងចាអញ្ចឹងនេះខ្ញុំលើកបង្ហាញជូនពណ៌ម្ដងទៀតចាយើងមានចំនួន5ពណ៌យើងមានពណ៌សចាពណ៌បៃតងចាថ្នេរកៅអៅអីគឺថាស្អាតតែម្ដងគឺជាប្រភេទរោមម៉ាកហើយតម្លៃសមរម្យទៀតពីអ្នកធ្វើការកម្មងតេញណាហើយណាមួយគឺម៉ូដថ្មីដែលទើបតែនាំចូលថ្ងៃនេះតែម្ដងចាចូលភ្លាមធ្វើការឡាយបង្ហាញជូនបងបងភ្លាមណាអើយបងខ្ញុំមកម៉ែថុកណាពាក់ទៅត្រឹមជង្គង់ចាយើងមានប៉ុណ្ណឹងពណ៌មានពណ៌ខ្មៅពណ៌ទឹកក្រូចពណ៌សពណ៌បៃតងចាអញ្ចឹងនឹងយើងនឹងធ្វើការបង្ហាញជូនម៉ូជាបន្តទៀតគាត់កំពុងមកម៉ែថុកចាបងគាត់មានកំពុងមកម៉ែថុកណាសម្រាប់បងបងដែលមានកំពុងមកម៉ែថុកអីគឺពាក់តែឃើញបង្ហាញក្រោមជង្គង់ដូចគាត់អញ្ចឹងសម្រាប់បងបងដែលមានកំពុងរៀងកំពុងតិចតើឃើញរៀងក្បាលតិចណាជាមួយនឹងសាច់រូបដែលគាត់កំពុងតែពាក់បង្ហាញជូនបងបងមិនហ្នឹងចាហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជូនបងជាមួយនឹងម៉ូដអឺរ៉ុបដែលទៅតែនាំចូលដូចគ្នាសម្រាប់បងបងក៏អាចធ្វើការពាក់ទៅកម្មវិធីបានដូចគ្នាចាហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជូនបងបងតែម្ដងដែលរូបនេះគេធ្វើជាលក្ខណៈកមូលហើយជាប្រភេទរូបវាក្លៀកចាសម្រាប់បងបងក៏ធ្វើការពាក់អាចាបងក៏អាចចាតិចខាងក្រុមការងារក៏នឹងធ្វើការតំណែងតំណងទៅបងណាចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាបន្តចាគឺគេធ្វើជាលក្ខណៈកមូលហើយវាក្លៀកបែបហ្នឹងជាមួយនឹងម៉ូដរូបមួយម៉ូដហ្នឹងចាចំពោះសាច់អាវវិញគឺសាច់អាវទន់ល្អមែនតែនទន់រៀងរលោងណាជាមួយបងបងក៏ធ្វើការពាក់ទៅគឺអត់មានបញ្ហាថាស្គីបឬក៏រមាស់ជាមួយនឹងសាច់រូបហ្នឹងទេចាហើយបងបងបងក៏មានជាកូនក្រវ៉ាត់មួយក៏អាចថែមជាមួយនឹងកូនក្រវ៉ាត់នៅពីលើជាខែមួយទៀតក៏ស្អាតដែរណាជាមួយនឹងរូបហ្នឹងចាស្អាតតែឃើញរាងប៉ោងប៉ោងតិចតិចបើសិនជាបងដាក់ជាមួយនឹងក្រវ៉ាត់សមរម្យបៃតងចារូបបៃតងរូបអរដែលគាត់ពាក់បង្ហាញមិញហ៎បងគឺមកដូចគ្នាទាំងអស់គ្រាន់តែខុសជាមួយនឹងពណ៌ឯងពណ៌គឺមានយីតឹងគឺពណ៌មាន5ពណ៌ពណ៌បៃតងពណ៌ខ្មៅពណ៌ទឹកក្រូចពណ៌ highlight ជាមួយនឹងពណ៌កាឈូកហើយនឹងពណ៌សបងបងគាត់អាចជ្រើសយកពណ៌មួយណាក៏បានដូចគ្នាចាម៉ែថុង8អត់ខោទេបងព្រោះឯងនាងខ្ញុំមកម៉ែថុង7នាងខ្ញុំស្អាតទៅអត់ខោទេមកម៉ែថុងបងមកម៉ែថុង8ក៏អត់ខោដែរណាជាមួយនឹងរោមមួយហ្នឹងចាអាចដល់លើក្បាលជង្គង់តែបន្តិចទេបងមានគីឡូអើកំពស់ម៉ែថុង8ណាបង65គីឡូបងអាចជ្រើសយកជាទំហំ L បានចារូបបៃតងហ្នឹងតម្លៃ14ដុល្លារបើសិនជាបងបងមានជីកាត VIP នឹងធ្វើការបញ្ចុះតម្លៃជូនបង 20% ទៀតចា៎បងរោស្លាប់ឡើងខ្លួនតម្លៃណារូបដែលនាងខ្ញុំបានកាន់បង្ហាញមិញហ្នឹងតម្លៃ14ដុល្លារបើសិនជាបងបងមានជីកាត VIP ធ្វើការបញ្ចុះតម្លៃជូនបងចំនួន 20% បន្ថែមទៀតណាចា៎មានសាយអីខ្លះទំហំគឺមានពីទំហំ XS របស់ XL បងបងដែលមានមានធំធំកឡោច្រើនគាត់អាចជ្រើសរើសជាមួយនឹងរូបនឹងបានដែរចាព្រោះអីយើងមានជាទំហំធំសម្រាប់បងបងធ្វើការជ្រើសរើសទីតាំងចាទីតាំងគឺនៅសាខាលិខិតគឺនៅបងវិញកគឺនៅលើផ្លូវហុកបៃផ្លូវសាប់អែមដែលតំណមកវិឆិតជាមួយនឹងផលជីនីថាស្រីលេសេហើយបងគាត់អាចទៅសាខាជើងទៅសាខាទី2ក៏បានសាខាទី2គឺនៅជិតកូស្ពានស្ទឹងមានជ័យថ្មីចាបងបងក៏អាចអញ្ជើញមកមើលនៅហាងផ្ទាល់ហាងមួយណាក៏បានដូចគ្នាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាបន្តចាគឺប្រភេទនេះជាប្រភេទសាច់រោមបែបរលោងដែលបងបងក៏ធ្វើការពាក់ទៅគឺស្រួលខ្លួនក្នុងការពាក់តែគេ highlight ធ្វើជាលក្ខណៈថាជាយ៉ាងប៉ប៉នៅកន្លែងពាក់កណ្ដាលនេះចាគេធ្វើជារៀងប៉ប៉ពណ៌កាឈូករៀងដិតជាងសាច់កណ្ដាលខាងលើគេធ្វើរៀងប៉ប៉បែបហ្នឹងហើយសម្រាប់ពីខាងក្រោយខ្នងវិញគេធ្វើជាលេរូបប្រកបនៅខាងក្រោយខ្នងមួយទៀតសម្រាប់បងបងក៏ធ្វើការពាក់ទៅវាស្រួលក្នុងការពាក់ជាមួយនឹងរោមមួយហ្នឹងណា
bà bông miên chỉ con các bạn tôi mua con bạn hiện mô đi má con các bạn đang lại chỉ cái má có sai đây chỉ mười đồng một nên mình cha cứ thôi lập chỉ mười đồng hiện bông tay mà đong bông bông các bạn thôi can vẽ từ cam bị thi các bạn đấy nét chỉ mười đồng rồng nắng hay bị kháng nông với cái thôi chi từ nọ hiện là lồng nên kháng nông điện sẽ bông bông các thôi cam vẽ tờ miên bài nhà thắt o chỉ mười đồng sách khả năng nghề cha hay sản phẩm hôm cứ miên tổng hôm hs ai hay những âm sản phẩm bông bông thôi can chơi rơi bông bông để miên ở miền bắc hai nghìn nhóm còn ai chơi được dọc tổng hôm ai bán của anh lơ luôn nên khi nó cứ tổng hôm ai vẽ tất hơi nhìn ở lồng lồng tích tích bậc hai chụp được con của bạn mới tiết cả sàn đấy nát chụp mười đồng rồi một năng chả hay sản phẩm phố còn miền tàu phố đang đôi khi nhé sản phẩm đồng lái thì miền đồng lái đập ram đồng lái sản phẩm bông bông miền chỉ can vip cứ bật cho đồng lái sa tay đập pin đồng lái tay và nó chụp mười đồng rồi một năng bông bông còn ai chơi cái còn bán bán được con là thoát chụp mừng lego nâng hát nha được cam pay đi thoát phát sân được cả ai được lại tổng nói chụp mừng lego sắp hàng trăm cái buông sai để mình cho mà đập hai nhất còn bán được kia chạy ơi bông tay tay mi không còn ơi bông xong lấy tôi được sắp mũi mà bông nghe rồi đó không càng nghe bông dớn chả từ nãy từ đầu từ bông vậy nha bông bò khmer miền say ai khla chất sập cả lồ ơi bò khmer rồi bò khmer bữa nay dương miền đào tẩm hôm ảnh ơi nha bông chả miền thẩm ảnh ơi gần quần tá bò so dương miền đào tì ảnh ơi chả chân đi trong bà hàng chun một chỉ bằng to tiết chỉ mồi nằm một anh ấy chả áo chọc khéo một thay đại tơ tại nón cho ngày đi tại mà đón chả sa đó nha một ní một ở đồ mạ tiệt chả đấy là một ní co hàng lớn nó kêu lên co hiểu ba đã hình thông nát rồi để mình trong bẹp bà hàng chun trắng việc clear hay chấm bua sạch cả nát cứ sạch cả nát tôm rồi loa lo mà tên hay miên chi cũng có khang khi nào mà cho ăn tiện nát chẳng muốn được sạch cả nát ní chả thế này ai cứ tha trên má cứ sa tay mà đón thế này ai ứng chả một có sa đấy chấm muối nắng một muối ní cứ dân miên ruột của con nó bị khang cầm nát hay miên chiếc sai sầm nhập trong rồi chỉ can tiện chắc bo bo để bọn miên tổng không chỉ can tôi tốt có bẹp thằng đấy nát ແລະយើងមានតែមួយពណ៌ទេគឺពណ៌សាច់ហៃឡាយជាមួយនឹងផ្កាឬត្រង់ផ្កាចង្កេះនេះណាម៉ូតនេះស្អាតដល់ពាក់ចូលរួមកម្មវិធីពាក់ទៅដល់លេងឯបានហើយបងបងគាត់មានវ័យកណ្ដាលក៏អាចពាក់បានដែរណាចា៎នេះខ្ញុំដាក់ឲ្យបងបងគាត់មើលសម្រងហើយសម្រងជើងវិញគឺវែងណាចា៎អញ្ចឹងបងបងនេះគាត់មានកពស់ខ្ពស់ខ្ពស់មិនខ្លាច់ខោទេចា៎ចា៎គឺពាក់ចេញមកគឺឃើញរាងស្អាតទៀត មកមកបានចូលជាកម្មសមាជិកអើយបងបើសិនជាបងអត់មានកម្មសមាជិកទេចំណាយអស់ត្រឹមតែ50ដុល្លារទេណា50ដុល្លារហ្នឹងគឺបងអើយពេញតាមអនឡាញក៏បានអញ្ចឹងម្ដងហាងផ្ទាល់ក៏បានដែរគ្រប់50ដុល្លារគឺយើងមិនចុះតម្លៃជូន20%ដោយហើយធ្វើជាកម្មសមាជិកជូនមួយអាចប្រើបានរយៈពេល รบมาสักขนาดทะเลไอ้คือท่าจริงมาสะอาดจ้าข้างขอมีจึกซ้ายสําหรับจองรถจักรเก๊ะนะជាមួយនឹងម៉ូតនេះចាអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តអាចខោជាមួយនឹងលេកូនបានតម្លៃគឺថាពិសេសមែនតើចាសំលៀកបំពាក់ម៉ាកឲ្យតម្លៃគឺត្រឹមតែ13ដុល្លារតែប៉ុណ្ណោះមានការសមាជិកបញ្ចុះតម្លៃជូនពីលើហ្នឹង 20%ដោយប្រថែមទៀតណាយើងមានទំហំ XS ដល់ទំហំអលចាអញ្ចឹងបងបងនេះគាត់មានទំហំចង្កេះតូចក៏អាចពាក់បានដែរជាមួយនឹងឯជាប់ខោនេះចាដែលគ្រាន់តែផ្ញើសារជាលេខកូននេះចូលទៅក្នុងเพจឬថតហ្វាសិនឬមួយក៏អាចខលទំនាក់ទំនងមកដោយផ្ទាល់តាមលេខទូរស័ព្ទទាំង4ខ្សែហ្នឹងហើយខ្ញុំជាមួយនឹងលេខកូនមកក្រុមការងាររបស់យើងដាក់កម្មងហើយដាក់ជញ្ជូនទៅដល់ទីកន្លែងដែលឥតគិតថ្លៃទៀតចាអើយមានទំហំ XS ណាបងពីមសួរចាទំហំអិចអេសលេខតូចណាមកអូនបិចបងមានសាយអិចអេសដល់អលណាអិចអេសសាយអេសសាយអឹមសាយអលចាខ្ញុំពាក់នៅលើខ្លួននេះទំហំអិចអេសណាចាអញ្ចឹងយកមកហាងជូនម៉ូតជាបន្តទៀតចាឥឡូវនេះជូនធ្វើការបោះហាងជូនបងបងជាប្រភេទរ៉ូបមួយទៀតតែម្ដងចា ចា៎ឥឡូវក៏របស់របាយតតែក៏បានបង្ហាញជូនបងបងចា៎គឺមានតម្លៃ11ដុល្លារបើសិនជាបងបងមានជីកម្មវិធីនេះគឺបើចង់តម្លៃសតតែ11ដុល្លារចុះពីកាក់តែប៉ុណ្ណោះចា៎រំជួលកម្មវិធីមានបងនេះខ្ញុំតាមានដាក់បង្ហាញនៅក្នុងផ្នែកហ្នឹងគឺសុខសឹងតែជាមករោមជួលកម្មវិធីបានទាំងអស់បើសិនជាបងបងគាត់អត់បានមើលពេលដែលខ្ញុំបានបង្ហាញចុះហ្នឹងគាត់បានចូល replay មកម្ដងពីក្បាលហ្នឹងណាបងបងកំពុងមួយម៉ែត្រ 50 គឺអាចពាក់ទៅឃើញជើងខោហៀងវែងតិចណាព្រោះអីប្រភេទខោហ្នឹងជើងហៀងវែងចា៎
ឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនជាមួយនឹងម៉ូរ៉ូថ្មីម៉ូទៀតគឺជាប្រភេទរ៉ូបដែលទៅដែលនាំចូលដូចគ្នាចា៎គឺជាប្រភេទរ៉ូបនេះគេធ្វើជាលក្ខណៈរ៉ូបសាច់ប៉ាក់ណាចា៎ដែលរ៉ូបសាច់ប៉ាក់ជាប្រភេទសាច់ប៉ាក់ទន់ដែលបងប្អូនក៏ធ្វើការពាក់ទៅគឺអត់មានបញ្ហាថាស្គីបឬក៏រមាស់ទេជាមួយនឹងសាច់អាវហ្នឹងណាចា៎ដែលពីខាងមុខវិញគេធ្វើជាលក្ខណៈកស្រួចបែបហ្នឹងហើយគេធ្វើម៉ូតជារៀងមូលមូលបែបហ្នឹងជាមួយរៀងផ្កាចា៎អរនៅកន្លែងកហ្នឹងហើយកន្លែងដៃតែម្ដងដែលគេធ្វើជារៀងសម្ញេះស្មាគឺបន្លោះនៅកន្លែងស្មានេះតែម្ដងណាជាមួយនឹងម៉ូតអាវមួយម៉ូតហ្នឹងខោដែលគាត់បង្ហាញមិញហ្នឹងលេខអេសគឺមានណាបងចាបងបងនៅសក់ក្រៅគឺអាចផ្ញើបានណាចាគឺអាចផ្ញើបានដូចគ្នាគឺផ្ញើបាន5ប្រភេទសម្រាប់ហាលីខោហ្វាសិនចាហើយនេះខ្ញុំធ្វើការបង្ហាញជូនបងជាបន្តគឺរ៉ូបនេះដែលគេធ្វើជារៀងប៉ាក់ប៉ាក់បែបហ្នឹងណាហើយចំពោះសាច់ក្រណាត់ក៏គេធ្វើរៀងប៉ាក់ប៉ាក់ដែរដែលគេ highlight ធ្វើជារៀងប៉ាក់ការពេញសាច់អាវហ្នឹងតែម្ដងចាកន្លែងចង្កេះនេះក៏ដូចគ្នាសម្រាប់បងមកក៏ធ្វើការស្លៀកតដាលេងក៏បានដែរណាជាមួយសពតមួយហ្នឹងគឺសាច់ស្អាតមែនតើសាច់គេធ្វើជារៀងលក្ខណៈរៀងផ្លែចាសាច់រៀងប៉ាក់ចាគឺសាច់ប៉ាក់ហើយគេធ្វើជារៀងប៉ាក់នៅកន្លែងចង្កេះនេះហើយនៅកន្លែងដៃទៀតជាមួយនឹងអាវរីម៉ូតហ្នឹងតែនៅពីខាងក្រោយវិញគេធ្វើជាលេរូបប្រកបនៅពីខាងក្រោយមួយទៀតដែរសម្រាប់បងបងក៏ធ្វើការពាក់ចា៎សម្រាប់បងបងដែលមានវ័យកណ្ដាលក៏គាត់អាចធ្វើការជ្រើសរើសជាមួយនឹងរ៉ូបដែលនាងខ្ញុំកំពុងពាក់ហ្នឹងបានដូចគ្នាសម្រាប់ពីខាងក្រោយវិញគេធ្វើជារៀងវ៉ាល់តែបងបងក៏ធ្វើការពាក់ទៅឃើញរៀងប៉ោប៉ោតិចតិចណាជាមួយនឹងម៉ូរ៉ូមួយម៉ូតហ្នឹងហើយសម្រាប់សម្រងវិញគឺនៅខំបាទលោកនេះខ្ញុំតាន់តិចទេជាមួយនឹងម៉ូរ៉ូមួយហ្នឹងបងបងក៏សង្ឃឹមថាពេលគាត់ធ្វើការពាក់ជាមួយរូបហ្នឹងទៅខ្លាច់ខោចអញ្ចឹងណាខោមែមានពណ៌ឯងបងមកបងជួយខោមានកលោហាំប៉ុលតែខោអត់ពាក់បានអូពាក់បានណាបងមករូបជួយខោកលោហាំប៉ុលមិនពាក់បានមានរូបពូធំអត់រូបពូធំមានតែតើរូបពូធំមានតែចាំបន្តិចណាបងខាងក្រុមការងារនេះការងារគាត់នឹងផ្សេងជាលេងជួយបងអូនសមរូបខោមិនតិចបងយករូបទៅខោមិនគាត់មកផងចាហើយសម្រាប់រោមនៅលើខ្លួននេះខ្ញុំគឺមានតែទំហំ S ទេហើយសម្រាប់ពណ៌ក៏មានតែ3000ដូចគ្នាចាហើយសម្រាប់តម្លៃវិញគឺមានតម្លៃ30ដុល្លារសម្រាប់បងបងមានជីកាត់សមាជិកគឺវាចុះតម្លៃសតតែ24ដុល្លារតែប៉ុណ្ណោះបងបងក៏អាចធ្វើការកម្មង់បានដោយប្រើថតជាមួយលេខកូដនឹងហាក់ផ្ញើទៅកាន់ Page Digital Fashion ឬក៏អាចទៅអ្នកតំណងជាមួយលេខទូរស័ព្ទខាងក្រោមនៃប៊ុកខ្សែឬហើយប្រាប់ជាមួយលេខកូដទៅខាងក្រុមការងារទៅគាត់មិនធ្វើការដាក់ជូនបងតែម្ដងចាមានដូចញ៉ាំកែរោមញ៉ាំការក៏យើងមានដែរបងចារោមមុនហ្នឹងស្អាតស្អាតតែបងពាក់ញ៉ាំការបានទៀតអើយ44គីឡូពាក់បានណាបង44គីឡូយើងមានទំហំ XS ចា44គីឡូអាចយកទំហំ XS បានចាបងក៏សុំមើលអាចជក់ខោមិញហ្នឹងចាម៉ូតនេះស្អាតខ្លាំងណាសូម្បីតែអ្នកឡាយក៏ស្រឡាញ់ហើយណាមួយម៉ូតថ្មីរោមម៉ាក់ហើយតម្លៃធូរថ្លៃទៀតចានេះមានតែមួយពណ៌ទេពណ៌សាច់ណាចាដូចតែនេះខ្ញុំបានពាក់បរិហារជូនមុនហ្នឹងអញ្ចឹងចាអើយសត្វតាមានតំណខាងក្នុងមួយជាន់ទៀតទាំងអស់របស់យើងណាចានេះមានជាតំណខាងក្នុងទៀតតម្លៃ13ដុល្លារមានការសមាជិកបញ្ចុះតម្លៃជូន 20% ទៅលើនឹងទៀតណាបងអាចកម្មងទិញបានចាអញ្ចឹងនេះខ្ញុំបរិហារជូនម៉ូតជាបន្តទៀតជាមួយនឹងម៉ូតនេះលក្ខណៈរាង sexy បន្តិចសម្រាប់បងៗដែលគាត់ចូលចិត្តម៉ូត sexy ដឹងថាត្រូវចិត្តឯម៉ូតនេះហ៎លក្ខណៈចេញមកគេធ្វើប្រទេសដៃឲ្យគេធ្វើខ្សែខាងលើបែបនេះណាដោយដែលនេះខ្ញុំពាក់បរិហារជូនអញ្ចឹងហើយមានជារំភាយទៀតអើយចិត្ត70គីឡូបងចង់សួរពីរោបមួយណាដែរបងបើសិន70គីឡូរោបខ្ញុំកំពុងតែពាក់នៅលើខ្លួនពាក់អត់បានទេណាព្រោះឲ្យយើងមានតែមួយទំហំឯងទំហំ free size ប៉ុន្តែបើសិនជារោបមុនពាក់បានយើងមានដល់ទំហំធំធំមកបងចាតែនេះខ្ញុំបង្ហាញជូនម៉ូតនេះជាបន្តទៀតម៉ូតនេះស្អាតហើយពាក់ចេញមកគឺលើកសម្បល់ទៀតចាប្រវែងរបស់វាគឺក្រោមជង្គង់សាច់កណ្ដាលរបស់វាគឺសាច់ទន់រលោហើយមានជាតំណខាងក្នុងដូចគ្នាជាមួយនឹងម៉ូតរោបដែលនេះខ្ញុំកំពុងតែពាក់បង្ហាញជូននេះណាអូនរកណៃពាក់មុនហ្នឹងមែនរកពាក់មុនហ្នឹងមែនតឡាញ់ហ្នឹងអូអីមែនរកហ្នឹងចាបងម៉ូតរកដែលនេះខ្ញុំកំពុងតែពាក់បរិហារជូនឥឡូវនេះតម្លៃរបស់វា20ដុល្លារណាម៉ូតរកនេះតម្លៃ20ដុល្លារពាក់ជិញមកស្អាតពាក់ទៅដើរលេងអីចាស្រួលខ្លួនទៀតសាច់កណាត់វាទន់រលោងល្អហើយមានជាតំណខាងក្នុងទៀតអើយសុំមើលអ៊ីម
xong lấy cột khao chọc ăn chào bong chai này cho bà hai chung lấy cột mô rộp nhưng có bong tài bẹn nó lơ khluôn xa ná chân bà xanh chế bong bong này cột bên chất ơi mô rộp này nhưng không có bong tài bẹn bong hai chung lý hai thọ chung mùi nó lấy cột bán đồng lại một phẩy đờ lá mình cả xe máy chắc đi sao nơi sao trong tay đập ra mùi đờ lá tay phần nọ chẳng bong xảy niếng chào mà rộp nâng rộp đây nhưng không có bong tài bẹn thì lại một phẩy đờ lá nó bong chẳng cho nên không bà hai chung lấy cột chẳng ơi bông mà viên bông lấy cột ai cho khao mình nâng á dân viên tầm hôn ạch ác đã tầm hôn ớt đầm lấy bên đập bay đờ lá bên cạc sẽ mở chất discount chung bông tiền ơi lớp tay đầy bông bông học sắp cả lỗ bà sân chí rộp đã nhung cập bông tại phía nó lơ luôn đi phía ạc ban phía ạc trâu thế chà phía ban thằng bông bông có mình cả lỗ hai sài lưng á chẳng xong mơ viên ai cho khao mình cha đi bong áo chọc khao mình nhá ui sát khăn à cha bong bong na sờ lạnh cột tay nhà hai tới một thằng mày để tới tại nón chơi hai đầm lấy xong rồi tiệt nha rồi sạch cái nát bao vía cứ sạch xong rồi loa loa mình tên hai miên tận nón khang khăn tiệt đấy cha miên chi tận nón sạch khang khăn đi sạch sơn sạch được chẹt chẳng hai hụt khang khỏi bao vía miên chi ở cái lưỡi tay miên tiệt chẳng miên chi cái lưỡi tiệt đấy hụt khang khỏi rồi bật cọp hai miếng chiếc size giảm trong nó khang khói chắc bò bò để gọi miếng miếng to và bạn trong ca rồi giảm điều vẽ sliệt nó sliệt bàn ớt ấy thế hay giảm đóng mùi bánh tiệt bò bò để gọi miếng cặp buông buông mà giảm đóng thắt khao chơi nghe chơi khao cứ vây nhé mà tay bò bò để gọi cặp buông mà mày thọc ấy cặp vẽ bàn đấy vẽ xa đôi khỉ trả chơi khao chơi thông bài miếng nét miếng tay mình bò thế vẽ trên mask à hai sủ luôn tiệt tờ lại bay đập bay đờ lá nhé ơi mày hai sẽ còn bảy vẽ bàn bò trả chẳng những cho bài chun lấy con mà đong tiết chàng sẽ nghe bong bong để con phân chất cho mùi nồng áo cho thao để những xâm lược và hai chun đấy chàng ơi chui thao cho mùi nồng lấy con hát nha sao cho được nông thay lịch thao và sẵn trong cang nghi bằng dương nồng đã cả máu chun bong ban nhàng lươn nát như mùi cái con máu chàng con máu để tơ án thay cho mùi nồng lấy con máu chàng trong cang nghi bằng dương đã cả máu hái thao thì nó mặc thì chun như tỏi kim kim tiền chàng đi lấy con trong mạng nát đầm lấy cứ tầm lấy bị xanh mà tên trong tay đã bay là thế nên ca tầm lấy chắc cho tầm lấy chung vật hai bên lớn đang mập hay bị rồi tiền chả cho nhiều một hai chung một chiều mình to tiết chả đã nhìn chung của cặp và hai chung chỉ mùi đang một áo dưới hay đang sống bột mình mà đo chung chỉ mùi bóng bóng á chả ở lý nhìn chung thôi cặp và hai tay mà đón chả nên chúng tôi gặp hai bị một ao chỉ muốn sơn cái chiều độ pet ao dư chả sửa bong bong còn cho chiều độ pet ao dư anh ấy chiều độ pet ao dư để cái lên là cả thôi chỉ là cái nọ con muốn hai ao đầy bay bay nắng á sửa bong bong chả hai chấm phun sạch ao ấy cứ sạch ao sạch mình tên sạch ao cứ sạch dư hai ở lẽ phải hiện lồn cái sửa bong bong còn thôi cà pet á cứ từ chạy sạch xuống mình tên chỉ muốn một pet ao muối nắng chả ở hai sửa mặt sửa rong ấy cứ sửa rong hiện quen mình tên bong bong còn ai thôi cà thì nuôi chỉ muốn khơi có support của bạn ai có ở tầm nơi của bạn chúng có ba đây chúng mình ăn đang của ấy xem rồi về nhé cha cha bong ai tập sát hai nó gặp ba sát hai bong nhìn con gặp ba được gặp sát hai tâm mình chơi gặp ba nơi kia cha hai sự gặp ăn đang gặp miên pi po đây kia cứ po khmao hay đừng po cả chụp mong mong con ai chơi đâu thì po mới na gặp ba nơi kia cứ sát a cứ sát a hiện tôn hai đồ lồn cha cha cứ chà sạch hình tôn hay là lồng tiệt chà hình dương đất rồi bong bong còn thua cà phê từ kia sạch xuống mình tên rồi ai từ khang khẻ ấy tức cứ việc sơn cần ao chỉ muốn sạch đơn hình rồi lọt bạc nắng á cái highlight thôi chỉ hình chân nốt nó bị kháng mộng nên tính nhận chỉ muốn ao mùi một nắng chà xong rõng cứ quen tay mà đo sở rõ bong bong có khai khang hình phép tức khai hình khao chứ chà cứ ở tên nát chỉ muốn đừng ao mùi nắng bong bong có thua cà từ người chỉ muốn đừng khao gặp em đưa cà từ người chỉ muốn support cậu man đây cha hay sản phẩm ăn nó có miếng pi tấm hôm ai rồi hồi đó pi dây dây này nó bong bong để miếng miếng thông thông gặp con ai thưa cam ở chơi đôi chỉ mùi đường ăn đang ban đôi khi cha cứ giờ miếng miếng tấm thông thông sản phẩm bong bong thưa cam chơi đôi khi nhé hay sản phẩm đầm lại cái miếng đầm lại đặt môi để lá chiếc cam sập răng sen mình sẽ chỉ bong bong miếng chỉ cam sản phẩm chất cứ một chơi đầm lại sao tại đặt đầm lại chiếc chất sập răng sen tại phần nọ bong bong con ai thưa cam còn bằng ban để cho là thật chỉ mùi lên câu đơn hát nhau từ cam thay đi thao phát sân rồi cả ai tập nhẹ tập nón chỉ muốn lấy tu sắp tháng trăm để buông sai nó cả ban được tiền trả còn tập ra chỉ muốn lấy câu để bong trong cả bóng tới khang long ca nghĩa tới còn thôi ca đã ở bóng tiền tiền tại mặt đòn
ចាហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជូនបងៗពីមូលសពតវិញម្ដងសម្រាប់បងបងដែលមានវេកដាក៏គាត់អាចធ្វើការសៀកជាមួយសពតនឹងបានដូចគ្នាចាគឺជាប្រភេទសពតយើងជាកេះវែងមកបងគាត់អាចទៅជាមួយនឹងអាវយឺតក៏បានអាវដៃតូចក៏បានហើយក៏អាវលក្ខណៈថាអាវខ្លួនរាងស្ទើរក៏បានដែរណាជាមួយសពតនឹងព្រោះឲ្យជាប្រភេទសពតរាងជាកេះលើងចាហើយសាច់សពតវិញគឺស្អាតមែនតែនសាច់រាងរលោះហើយតូនទៀតសម្រាប់បងបងគាត់ស្លៀកទៅគឺស្រួលខ្លួនធ្វើការសៀកណាជាមួយសពតនៅដែលនៅខាងក្រោយនៅខាងពីខាងវិញគឺធ្វើជាលេរូបប្រកបនៅពីខាងមួយទៀតជាមួយសពតនឹងចាតែគេធ្វើជាលេរូបប្រកបនៅពីខាងណាហើយកន្លែងនៅកន្លែងចុងសពតនេះវិញគេធ្វើជាម៉ូតរាងចាប់ភ្លីចាប់ភ្លីនៅកន្លែងខាងមុខនេះបន្តិចចាគេធ្វើជារាងចាប់ភ្លីនៅពីខាងមុខវិញណាជាមួយសពតមួយម៉ូតនឹងហើយសម្រាប់សម្រងវិញគឺនៅក្រុមបាជកងនាងខ្ញុំបន្តិចបងបងនៅមានកពស់រៀងទៀតជាងនេះខ្ញុំបន្តិចអីទៅពាក់ខើញរៀងវែងបន្តិចតែបងបងមានកពស់រៀងកពស់តើគាត់ពាក់ខើញរៀងខ្លីបន្តិចណាជាមួយសពតមួយហ្នឹងមានរោគពាក់ជាកម្មវិធីរោគជាកម្មវិធីមានណាបងនាងខ្ញុំបង្ហាញគ្រប់ថ្ងៃនេះគឺមានជាប្រភេទរោគសម្រាប់បងបងជាកម្មវិធីបើសិនជាបងអត់បានមើលពីមុនពីដើមមកទេបងអាចពេលនាងខ្ញុំបង្ហាញជូនបងចាប់បងអាចរីប្លេឡើងវិញបានណាចាហើយសម្រាប់សពតហ្នឹងក៏មានតែពណ៌នឹងដូចគ្នាគឺពណ៌រៀងពណ៌សាច់ចាស់ហើយសម្រាប់ទំហំគឺមានទំហំ M L ហើយនិង XL សម្រាប់ឲ្យបងមកធ្វើការជ្រើសរើសហើយសម្រាប់តម្លៃគឺមានតម្លៃ15ដុល្លារបើសិនជាបងបងមានជាកាត VIP គឺវាចុះតម្លៃសល់តែ12ដុល្លារតែប៉ុណ្ណោះបងមកគាត់អាចធ្វើការកម្មង់បានដែលត្រូវតែថតជាមួយនឹងលេខកូដនឹងហាច់ផ្ញើទៅកម្ម Pay Digital Fashion ឬក៏អាចទៅតាមដានជាមួយនឹងលេខទូរស័ព្ទខាងក្រោមតែ4ខ្សែណាដូចមួយក៏បងអាចទុកជាលេខទូរស័ព្ទជាប់ជាមួយនឹងលេខកូដដែលនាងខ្ញុំបានបង្ហាញនៅលើខមមិននឹងមកខាងក្រុមការងារគាត់នឹងធ្វើការទំនាក់ទំនងទៅបងចា៎អញ្ចឹងនាងខ្ញុំបង្ហាញជូនម៉ូតជាបន្តទៀតជាមួយនឹងម៉ូតអាវនេះលក្ខណៈយើងសុភាពសុភាពចា៎អញ្ចឹងបងៗនឹងគាត់ចូលចិត្តម៉ូតអាវសុភាពសុភាពនឹងដឹងថាត្រូវចិត្តហើយចា៎ម៉ូតអាវនេះក៏គឺលក្ខណៈកតាំងណាមានប៉ាក់លេមកជួហើយមានជាខ្សែសម្រាប់ចងជាកេះទៀតចា៎បើសិនជាអត់ចងក៏បានណាហើយពួកឯងបងអើយអាវនេះពាក់បានទាំងបងៗនេះគាត់មានវ័យកណ្ដាលចា៎បងៗខ្លះក៏អត់ចូលចិត្តចងជាកេះបើចងជាកេះក៏ស្អាតដែរសាច់កណាត់គឺថាសាច់ទុំស្រួលពាក់មែនតើចា៎ដៃវែងណាជាមួយនឹងខោជាមួយនឹងអាវមួយនោះគឺយើងមានតែមួយពណ៌ទេគឺពណ៌ដូចដែលនេះខ្ញុំបានពាក់បង្ហាញជូននេះចា៎មានតែមួយពណ៌ទេណាសម្រាប់ដៃស្មានេះគឺធ្វើរាងប៉ោងតិចតិចណាចា៎ដៃរាងប៉ោងចា៎មានបិទលើនៅខាងចុងដៃដូចគ្នាពីខាងក្រោយចា៎អញ្ចឹងពួកបងៗនេះគាត់ពេញចិត្តជាមួយនឹងម៉ូតរ៉ូបដែលម៉ូតអាវដែលនេះខ្ញុំកំពុងតែពាក់នេះអាចកំងទិញបានយើងមានតែមួយទំហំទេទំហំ free size បងបងនេះគាត់ពាក់ទំហំ S ទំហំ M ពាក់បានណា free size នេះតម្លៃពេញ11ដុល្លារមានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ8ដុល្លារ8កាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដដើម្បីកម្មងទិញបានសម្រាប់បងបងនេះគាត់ពេញចិត្តជាមួយនឹងម៉ូតអាវនេះសាច់កណាត់ស្អាតសាច់កណាត់ទន់ងាយស្រួលក្នុងការពាក់អញ្ចឹងនេះខ្ញុំបង្ហាញជូនម៉ូតខោជាបន្តទៀតចាខោនេះដែលសារពណ៌ខ្មៅប្រហែលក្នុងការមើលម៉ូតបន្តិចប៉ុន្តែខោនេះស្អាតណាពាក់បានទាំងបងបងនេះគាត់ត្រូវធ្វើការជាប្រចាំថ្ងៃក៏ពាក់បានដែរសាច់កណាត់គឺថាសាច់ទន់ហើយសម្រងខោគឺនៅលើកជើងណាជាមួយនឹងខោនេះចាសម្រងខោនៅលើកជើងមានជាកប៉ៅហើយជាកែខ្ពស់ចាខោនេះជាកែខ្ពស់ណាបងបងពាក់ជាមួយនឹងអាវសាច់កណាត់អាវយឺតអាវដៃខ្លីអាវដៃតូចអីអត់រើសទេពាក់បានមកខ្លាញ់ចាមាន3ទំហំទំហំ S ទំហំ M ហើយនិងទំហំ L តម្លៃពេញ15ដុល្លារមានការសមាជិកបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ12ដុល្លារតែប៉ុណ្ណោះយើងមានតែ1000ណាមានតែពណ៌ខ្មៅទេចាចំពោះបងបងនេះគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូននេះដើម្បីកម្មងទិញបានចាឥឡូវនេះខ្ញុំបានធ្វើការបង្ហាញជូនរួចរាល់ហើយជាមួយនឹងសម្លៀកបំពាក់ច្រើនម៉ូតមែនតើថ្ងៃនេះឲ្យម៉ូតស្អាតស្អាតទៀតអញ្ចឹងបងបងនេះគាត់ពេញចិត្តអាចកម្មងទិញបានអើនឹងសាច់អីបងអើនេះសាច់លក្ខណៈសាច់រាងតូនណាបងប៉ុន្តែមិនសាច់ស្ដើងទេសាច់ស្អាតងាយស្រួលក្នុងការពាក់ចា៎អើនេះខ្ញុំសូមជម្រាបជាប្រម៉ូសិនមួយទៀតចំពោះហាង Little Fashion ចា៎គឺយើងមានជាប្រម៉ូសិនពិសេសចា៎ចំពោះថ្ងៃទី13 14 15ចា៎បងបងនេះគាត់អញ្ជើញមកដល់ហាងផ្ទាល់ចា៎គឺទទួលបានការបញ្ចុះតម្លៃ 35% ទៅលើសំពត់ចា៎គ្រប់សំពត់គ្រប់មួយសំពត់ទាំងអស់ដែលមាននៅក្នុងហាងគឺយើងបញ្ចុះតម្លៃជូនតើដល់ 35% ទូពិសេសមែនតើអញ្ចឹងបងបងនេះគាត់មានការសមាជិកក៏ទទួលបានការបញ្ចុះតម្លៃនេះដែរណាប៉ុន្តែគឺតម្រូវបងបងគាត់អញ្ជើញមកដល់ហាងផ្ទាល់ចា៎ចា៎ហើយសម្រាប់មិនមែនតាមានតាសម្រាប់បងបងនារីសម្រាប់បងបរិយក៏ធ្វើការបញ្ចុះតម្លៃបានដូចគ្នាណាពួកឯងបញ្ចុះតម្លៃពី 30% រហូតដល់ 85% ឯណាសម្រាប់បងបងប្រុសប្រុសហ្នឹងចា៎
ចា៎ហើយនេះខ្ញុំក៏សូមអរគុណដល់បងប្អូនដែលជាអតិថិជនដែលតែងតែគាំទ្រជាមួយនឹងហាង Little Fashion នៅពេលនេះខ្ញុំនឹងពីរអ្នកសូមអរគុណសូមជម្រាបលា